មេរៀនទី73ផ្ញើជើងខជើងញោខ្ញោខជើងណូខ្នោខជើងម៉ូខ្មោខជើងលោក្លោខជើងវោខ្វោការអានព្យាង្គខជើងញោខ្ញោខជើងណូខ្នោខ្នោអើខ្នៅខជើងម៉ូខ្មោខ្មោអេខ្មេខជើងវោខ្វោខ្វោអេខ្វះខជើងវោខ្វោខជើងម៉ូខ្មោខ្មោអូខ្មោខជើងណូខ្នោខ្នោអូខ្នោ ណែនេះ ខ្នោអូខ្នូ ចា ខជើងវោខ្វោខ្វោអ៊ីខ្វៀខជើងញោខ្ញោខ្ញោអ៊ីខ្ញី ចា មកខ្មោខ្មោអីខ្មៃខជើងលោក្លោក្លោគួមក្លំខការអានពាក្យខជើងញោខ្ញោខ្ញោអឺខ្ញើខ្ញើចោខ្ញើខជើងណូខ្នោខ្នោអឺខ្នៅខ្នៅសោខ្នៅខជើងលោក្លោក្លោក្លោងោក្លងកាក់មួយក្លងខជើង លោក្លោក្លោអូក្លោក្លងកក្លោកលោក្លោក្លោអមក្លោក្លងងក្លៀងខោជើងមកខ្មោខ្មោអូខ្មោះខោជើងមកខ្មោខ្មោអមខ្មុំខោជើងណូខ្នោខ្នោអ៊ីគ្នាគ្នាបោះគ្នាបខោជើងណូខ្នោខ្នោអ៊ីគ្នាគ្នាងគ្នាង ចា ខោជើងវខ្វខ្វអ៊ីគ្នាគ្នាលោកខ្វៀល ការអានអត្ថបទខ្លីចៅចៅខោជើងលោកក្លោក្លោអ៊ីគ្លីគ្លីចោឃ្លៀចចៅឃ្លៀចខ្លាចខ្លាខ្មុំចៅខ្លាខ្មុំខ្នើច ចៅខ្លាខ្មុំខ្ញើចចូលអឺជើជើខ្ញើចជើងឃ្លានចំណៃវាខខអំខំខំឃ្លាត មែនទេប្រ ខ កប ជើងលោក្លោក្លោ មែនជើងលោផង ខជើងមកខ្មោខ្មោអ៊ីគ្មៀគ្មៀតគ្មៀត ចា គ្មៀតខជើងមកខ្មោខ្មោ អក្សរអីគេ ខខជើងមកខ្មោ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  ខ្មោដាក់អក្សរអីគេ ខ្មោអីខ្មៃ ហឹមទៀត ខ្មៃខជើងលោក្លោក្លោអមក្លំក្លំខ្មៃក្លំយោមបាយោប នឹងអីគេ យោងកាយក ទៀត ខូខូជើងមកខ្មោខ្មោអមខ្មុំ មែនខ្មោ មកអមខ្មុំ ចា យកខ្មុំ អានម្ដងទៀត វាវាខំយកខូជើងខូខូជើងមកខ្មោខ្មោអ៊ីគ្នាគ្នាតខ្មៀតខជើងមកខ្មោខ្មោខ្មោអីខ្មៃខ្មៀតខ្មៃក្លំខជើងលោក្លោក្លោអក្លំក្លំក្លំយោងក៏យកខ្មុំចៅចៅខជើងខជើងលោក្លោក្លោអ៊ីក្លេក្លៀងចោក្លៀចចៅក្លៀចបតោឧតុទុងកត់តុកយោងខជើងមកខជើងលោក្លោក្លោអ៊ីគ្នាគ្នាបគ្នាបទៅខជើងបខខអ៊ីគ្នាគ្នាលោកខ្វៀគោ ចា ចៅខោជើងលោក្លោក្លោអៀក្លៀក្លៀចោះក្លៀកចៅក្លៀកខ្លាចខោជើងលោក្លោក្លោអឺក្លឺក្លឺញោក្លែងចៅក្លៀកខោជើងលោក្លោ មានជើងណា អឺខោអឺខើខើញោឃើញ ចា ចៅក្លៀតឃើញខ្លង មែនទេ ខ្លាឃ្មុំរូរូតរូត រូតហើយ រអះរះ ចា រូតរះយោខោជមកខ្មោខ្មោអ៊ីគ្នាគ្នាតគ្មៀតថ្មី ចាមើលប្រកបពាក្យរូតឲ្យអ្នកគ្រូម្ដងទៀតមើល រអ៊ូរូរូតរូត ចា រះគ្មៀតខ្មីចៅខោជងមកខោជងលោកក្លោក្លោយឃ្លៀឃ្លៀចៅឃ្លៀតចៅឃ្លៀតលោកក៏លោក ចា ចៅឃ្លៀតចៅឃ្លៀតលោកលោលោកអីលៃលោកលៃ ទៀត ខោជើងលោកក្លោក្លោអៀក្លៀក្លៀតក្លៀតក្លៀតចអាចាចាក៏ចាត់ មែនទេ ក្លៀតចអាចាចាក៏ចាក់ ចាចា ចាក់ចអេជេជេញូចេង មែន ចេញ ចាចេញ ពីខ្លាឃ្មុំ ចាល្អ ចាចេ មក ញ អានល្បះពីរនេះម្ដងទៀតមើលនេះ ពីហ្នឹងណា ចា ចៅឃ្លៀតខូខូអឺខើខើញូខើញខ្លាឃ្មុំរូតរះគ្មៀតខ្មៃចៅឃ្លៀតលោកខ្លី មែនទេ លោកលោកអីលៃ ចា លោកលៃខោជលោកក្លោក្លៀក្លៀក្លៀតក្លៀត ចា ចចអាចាចាក៏ចាក់ចេញ